ควรเมื่อพระจางานเรียกสมัยโดยสไรย่อยำสไรหะโดยสองเข็มท่าหนึ่งบานรวมสองศาสตร์ไม
គាត់តែក្លិនមិនបានខ្លួនណាំនួនជាប់មានតាលំអាយរូបនៅឯណារៀមប្រាថ្នាថានឹងបានរួមមេត្រីអាសូក្លិនមិនគួរឃ្លាតលំអាយទៀតនើយមិនដូចព្រៃលំអាយមិនមានទីបីរៀមអាឡាយស្អីឥឡូវទួងគុំនេះមានសល់ត្រង់ណាមិនអើយឲ្យបងខ្លាចណាតើថ្ងៃណានឹងបានយល់ម្ដងទៀតសាច់សមុទ្រណត្រលុយសំអើយទុនគ្មានក៏គ្រៀតតើថ្ងៃណាខ្លួនឃ្លៀតឃ្លៀតចោលបងមានអើយអាឡ័យច្រមុះធ្លាប់ខ្លួននឹងធ្វើធ្លាប់ផាប់មានកលត្រង់ណាអើយឲ្យបងខ្លាចតាតាថ្ងៃណានឹងបានយល់ម្ដងទៀតសាច់សមុទ្រណត្រលុយ